ថ្ងៃមុនមេឲ្យខ្ញុំទៅទិញកាហ្វេមួយកញ្ចប់ទម្ងន់2គីឡូក្រាមពេលទៅដល់កន្លែងលក់អត់មានកាហ្វេមួយកញ្ចប់2គីឡូក្រាមទេមានតែមួយកញ្ចប់1គីឡូហេតុនេះខ្ញុំអត់បានទិញឡើយពេលត្រឡប់ទៅវិញមេគាត់ស្ដីបន្ទោសខ្ញុំជាខ្លាំងហើយគាត់ថាហេតុអីក៏មិនទិញ2កញ្ចប់ទៅវាគ្រប់2គីឡូហើយកុំមកពេកសុំខ្ញុំក៏នៅស្ងៀមមិនខ្ចីតបតតបតអីវាឯងខុសហើយហ្នឹងណាលោកថ្ងៃខាងក្រោយមកទៀតគាត់ក៏ប្រើឲ្យខ្ញុំទៅទិញវ៉ែនតាមួយញោម200ដុល្លារទៅដល់កន្លែងលក់អ្នកលក់ថាដុល្លារ200អស់ហើយនៅសល់តែវ៉ែនតាមានលេខ100ដុល្លារអញ្ចឹងខ្ញុំក៏ឲ្យអ្នកលក់យកវ៉ែនតាលេខ100ដុល្លារពីរយកទៅឲ្យមេរបស់ខ្ញុំទៀតម្ដងនេះពេលគាត់ឃើញហើយគាត់អត់មាននិយាយស្ដីអីមួយម៉ាត់ឡើយមុននឹងគាត់ដើរចេញគាត់និយាយមកខ្ញុំថាចាំតែឡើងទូនីតិទៅអរ៉េងអើអត់សមមុខអីសមមុខមិនមែនលើកមុនទៅទិញកាហ្វេគាត់ថាមិនក៏មិនយក2កញ្ចប់ទៅមកកញ្ចប់1គីឡូមកកញ្ចប់1គីឡូទៅគឺគ្រប់2គីឡូឥឡូវវ៉ែនតាអត់មានលេខ200ដុល្លារមានតែលេខ100ដុល្លារខ្ញុំមិនទិញ2ទៅគ្រប់200ដុល្លារហើយអើចឹងដូចមីហើយនិយាយថាចាំតែឡើងទូនីតិទៅបាទអាឡូរឿងមេខ្ញុំឆ្ងល់ណាលោកមេឆ្ងល់ម៉េចមេខ្ញុំបើថាគាត់ទិញបានរបស់អីថ្មីថ្មីចឹងអារបស់ចាស់ចាស់ឲ្យខ្ញុំហ៎តាំងពីស្បែកជើងតាំងពីខោអាវតាំងពីទូរទស្សន៍អីក៏ដោយគាត់ចេះល្អណាស់តែទិញអាថ្មីបានគាត់ឲ្យអាចាស់មកខ្ញុំហ៎អើមេឯងល្អដែរចឹងបាទតែកាលតិតមុនគាត់តាក់តងបានតែដេញសងសាថ្មីខ្ញុំចាំមើលរហូតដល់ថ្ងៃហ្នឹងសងសាចាស់គាត់អត់មានឲ្យខ្ញុំទេអឺចាំទៅឯងតិចទៀតបានហើយបាទតែចឹងខ្ញុំនឹកឃើញរឿងអាភ្លឹកអាភ្លឹកពួកម៉ែឯងហ៎បាទហើយវាមានរឿងអីវារអ៊ូប្រាប់ខ្ញុំម្សិលមិញហ្នឹងប្រាប់ថាប្រពន្ធវានឹងត្រូវការតលុយទៅមួយថ្ងៃនឹងទីម្ដង100,000ម្ដង50,000ម្ដង100,000ម្ដង50,000ហើយបទាយ៉ាងហ្នឹងចាយយ៉ាងហ្នឹងវារមិនទាន់វារឯណាបានហើយចុះប្រពន្ធវានឹងយកទៅធ្វើអីអាលុយច្រើនយ៉ាងហ្នឹងវាថាវាមិនដឹងណាឲ្យលុយទៅប្រពន្ធអត់តាមដានមើលទេថាវាមិនដឹងទេពីព្រោះវាអត់ដែលឲ្យលុយនឹងផងហ្នឹងប្រពន្ធចេះតែទាវាចេះតែមិនឲ្យហ្នឹងអូអាចោព្រះប្រោសហើយចឹងមករឧរទុំដែរឯចុះប្រពន្ធវាទាពេកអើទាតែមិនដែលឲ្យគេផងឯចុះដឹងអីអាអស់នេះមានអាពួកម៉ាក់ខ្ញុំមួយនោះពួកម៉ាក់ណាទៀតដែរពួកម៉ាក់នៅស្រុកហ៎អើវិថីវាឡើងមកលេងពេញមកលេងខ្ញុំហ្នឹងហើយវាដើរលេងយប់មិញហ្នឹងហើយវាម៉េចវាថាចូលផឹកស៊ីកន្លែងណាទេហើយមានហៅអ្នកដណ្ដោអីមកអង្គុយចឹងក៏ត្រូវរើគ្នាទៅបាត់មកយប់ទៅទៅណាខ្ញុំមិនដឹងទៅណាទៅណៃអើហើយម៉េចវាថាដល់ពេលព្រឹកឡើងពេលនាងបើកកបោកនឹងវាឃើញរូបថតនៅក្នុងកបោកហ្នឹងរូបថតមនុស្សប្រុសដល់អញ្ចឹងវាសួរថាប្រុសម្នាក់ហ្នឹងសង្សារអូនឯងមែនហើយស្រីហ្នឹងថាមែនទេអញ្ចឹងមិត្តភក្តិមែនមែនទេនេះមែននោះមែនអញ្ចឹងណាគេហើយពីណាគេអានេះនឹងឆ្លើយថាមិនមែនប្រុសណាទេនេះគឺរូបអូនកាលមិនទាន់កែសម្ផស្សតើឮតែប៉ុណ្ណឹងចំតែអូអាពួកម៉ាក់ខ្ញុំថាអញ្ចឹងមកយប់ហ្នឹងចាវគ្នាចាប់ក្រោយអើវាមានស្អីអាកែហើយនោះវាដូចហើយដូចអីគេដូចស្រីហ្នឹងហ៎បាទតែមានអីទៀតអស់ហើយអេអេ